ស្រាសគឺជាទឹកស្រវឹងមួយប្រភេទដែលផលិតចេញអំពីអង្គរទឹកស្រវឹងនេះមានដើមកំណើតជាយូរលង់ណាស់មកហើយតាមរយៈប្រពៃណីទំនៀមទម្លាប់វប្បធម៌របស់ខ្មែរស្រាសត្រូវបានគេប្រើប្រាស់ជាគ្រឿងនិមិត្តរូបមួយសម្រាប់កំណត់ចំណាំដើម្បីដាក់ផ្សងនៅក្នុងព្រះរាជពិធីបុណ្យច្រត់ព្រះនង្គ័លជារៀងរាល់ឆ្នាំផងដែរចំណែកឯនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាជនខ្មែរ ចាប់តាំងពីសម័យមុនរហូតមកដល់ពេលបច្ចុប្បន្ននេះមនុស្សភាគច្រើនតែងតែនិយមចូលចិត្តផឹកស្រានៅពេលមានកម្មវិធីបុណ្យទានកម្មវិធីជួបជុំគ្នាឬក៏កម្មវិធីសប្បាយនានាស្ទើរតែគ្រប់ពេលវេលាតើលោកអ្នកមានដឹងទេថាការពិសាស្រានឹងអាចមានបញ្ហាអ្វីខ្លះពិតជាមានការពិសាស្រាអាចនឹងបង្កឲ្យកើតមានបញ្ហាដូចជា មនុស្សភាគច្រើនបានស្លាប់ឬក៏ឈឺព្រោះតែរងនឹងការប៉ះពាល់ដោយសារសារធាតុគីមីដែលអាចបង្កគ្រោះថ្នាក់ដូចជាមេតានុលនិងថ្នាំសម្លាប់សត្វល្អិតជាដើមការពិសាស្រាដោយមិនទទួលខុសត្រូវក៏អាចបង្កឲ្យមានបញ្ហាផ្សេងៗដូចជាគ្រោះថ្នាក់ចរាចរណ៍និងអំពើហិង្សាក្នុងគ្រួសារផងដែរហេតុដូច្នេះហើយទើបយើងបានបង្កើតវីដេអូឯកសារនេះឡើង ក្នុងពេលផលិតនិងពេលពិសាជាពិសេសគឺការត្រួតពិនិត្យគុណភាពស្រាមុនពេលប្រើប្រាស់និងផ្សព្វផ្សាយដល់អ្នកពិសាស្រាឲ្យមានទំនួលខុសត្រូវដើម្បីបញ្ជាគ្រោះថ្នាក់ចរាចរណ៍និងអំពើហិង្សាក្នុងគ្រួសារផងដែរតើធ្វើយ៉ាងណាទើបអាចធានាបានថាស្រាយើងមានគុណភាពនិងសុវត្ថិភាពដើម្បីឲ្យកាន់តែចេះច្បាស់ថាផលិតផលស្រាសដែលយើងផលិត នឹងប្រើប្រាស់មានគុណភាពនិងសុវត្ថិភាពលុះត្រាតែយើងត្រួតពិនិត្យដោយប្រុងប្រយ័ត្ននៅក្នុងពេលផលិតនិងមុនពេលប្រើប្រាស់ហើយការត្រួតពិនិត្យនេះត្រូវធ្វើឡើងដោយក្រុមអ្នកបច្ចេកទេសផលិតផ្ទាល់ឬក៏ស្ថាប័នពាក់ព័ន្ធនានាដើម្បីការពារកុំឲ្យកើតមានគ្រោះថ្នាក់ប៉ុន្តែកត្តាដែលចាំបាច់មួយទៀតដែលសំខាន់គឺអ្នកពិសាស្រាទាំងឡាយគួរតែមានការទទួលខុសត្រូវដោយខ្លួនឯងនៅក្នុងពេលពិសាស្រា ការពិសាស្រាមិនបើកបរអាចទទួលខុសត្រូវនិងគ្រប់គ្រងស្មារតីខ្លួនឯងធ្វើឲ្យយើងអាចកាត់បន្ថយបញ្ហាគ្រោះថ្នាក់ចរាចរណ៍បញ្ហាអំពើហិង្សាក្នុងគ្រួសារនិងជាពិសេសគឺផលប៉ះពាល់អវិជ្ជមានចំពោះសុខភាពដូច្នេះដើម្បីធ្វើឲ្យផលិតផលស្រាសខ្មែរយើងមានគុណភាពនិងសុវត្ថិភាពគឺទាមទារឲ្យមានការចូលរួមពីសំណាក់អ្នកផលិតអ្នកលក់អ្នកពិសានិងអ្នកប្រើប្រាស់ សរុបរួមគឺអ្នកផលិតត្រូវតែផលិតឲ្យបានសមស្របតាមស្តង់ដារបច្ចេកទេសមានការយកចិត្តទុកដាក់ប្រុងប្រយ័ត្នជានិច្ចទាំងក្នុងពេលផលិតនិងពេលរក្សាទុករីឯអ្នកលក់វិញនោះត្រូវចេះជ្រើសរើសយកស្រាណាដែលមានប្រភពច្បាស់លាស់ហើយក៏មិនត្រូវដាក់បញ្ចូលនៅសារធាតុអ្វីផ្សេងចូលទៅក្នុងស្រាដើម្បីផលចំណេញដែលប្រះចាអំពីក្រមសិលធម៌នោះដែរប្រសិនបើយើងធ្វេសប្រហែសយើងនឹងមានវិប្បដិសារីជាក់ស្ដែងដូចជាហេតុការណ៍ជាអកុសល ដែលបានកើតឡើងជាបន្តបន្ទាប់គឺការកើតមានគ្រោះថ្នាក់ដោយសារតែការពុលស្រានៅក្នុងខេត្តសៀមរាបនិងជាពិសេសនៅក្នុងភូមិវត្តព្រៃឃុំកំពង់ពោខេត្តពោធិ៍សាត់កាលពីថ្ងៃទី 4-5 ខែតុលាឆ្នាំ 2011កន្លងទៅនេះមានប្រជាពលរដ្ឋប្រមាណជា80នាក់បានរងគ្រោះថ្នាក់ដោយសារពុលស្រាសហើយនៅក្នុងចំណោមនោះគឺមានមនុស្ស 8នាក់បានស្លាប់បាត់បង់ជីវិតតើហេតុអ្វីបានជាបណ្តាលឲ្យមានការពុលស្រាបែបនេះ បញ្ហាពុលស្រាគឺកើតឡើងដោយសារតែស្រាមានលាយជាមួយនឹងសារធាតុគីមីដូចជាមេលាយស្រាជ្រលក់ចង្កឹះអាល់កុលដែលគេប្រើប្រាស់នៅក្នុងវិស័យឧស្សាហកម្មដែលមានកម្រិតភាគរយខ្ពស់នៃមេតានុលនិងថ្នាំសម្លាប់សត្វល្អិតជាដើមហេតុអ្វីបានជាមានសារធាតុគីមីពុលលាយនៅក្នុងស្រាសកត្តានេះអាចកើតឡើងដោយសារតែចេតនារបស់អ្នកផលិតឬក៏អ្នកលក់ចង់ចំណេញហួសហេតុពេក ការពុលស្រាសនៅក្នុងខេត្តពោធិ៍សាត់និងខេត្តសៀមរាបកន្លងមកនេះបានជះឥទ្ធិពលគំរាមកំហែងយ៉ាងខ្លាំងដល់អ្នកផលិតស្រាសបាទខ្ញុំជាអ្នកផលិតស្រាអង្គរដោយឮដំណឹងថានៅខេត្តពោធិ៍សាត់និងខេត្តសៀមរាបខេត្តកំពង់ចាមពុលស្រា ពីផលិតស្រាអង្គរនោះខ្ញុំរន្ធត់យ៉ាងខ្លាំងដោយឃើញថាប្រជាពលរដ្ឋយើងជាអ្នកទទួលទានស្រាអង្គរមានពលរហូតទៅដល់អាយុជីវិតទោះបីបងប្អូនអ្នកពលមិនមែនជាអតិថិជនខ្ញុំក៏ដោយក៏ខ្ញុំមានអារម្មណ៍ថាសោកស្ដាយ
Hay khnyom som sonom po dal nea phalat sra so teng ah som phalat sra a min kunaphiep lo dam bai banchea ka pol nang kam oi kat lang to te tiet ta thveu yang na dam bai banchea nang kat banthoy kruoh thnak do sa tae ka pol sra dam bai banchea nang ka pia kam oi kat mien ka pol sra banto tiet គឺ យើង ត្រូវ តែ អនុវត្ត ឲ្យ មាន ប្រសិទ្ធភាព នៅ ការ គ្រប់ គ្រង និង ការ ឆែក ត្រួត ពិនិត្យ គុណភាព ចនិច នៅ ក្នុង ពេល ដំណើរ ការ ផលិត ការ រក្សា ទុក និង ការ ប្រើ ប្រាស់ ស្រា ដោយ មើល ឃើញ អំពី សារៈ សំខាន់ និង ភាព ចាំបាច់ ជុំ វិញ បញ្ហា នេះ និង ដើម្បី ចូល រួម បញ្ជៀស កាត់ បន្ថយ ការ ពុល ស្រា នៅ កម្ពុជា ទន្ទឹម នឹង បង ប្អូន ប្រជា ពលរដ្ឋ ខ្មែរ មួយ ចំនួន កំពុង តែ បន្ត ផលិត ស្រា ស ធ្វើ ជា មុខ របរ អាជីវកម្ម ដើម្បី រក ប្រាក់ ចំណូល ទ្រ ទ្រង់ ជីវភាព រស់ នៅ ប្រចាំ ថ្ងៃ ទើប គម្រោង ស្ដី ពី ការ អភិវឌ្ឍ បច្ចេកទេស កែ ច្នៃ កសិផល តាម រយៈ ការ ស្ដារ ឡើង វិញ នៃ ឧស្សាហកម្ម ប្រពៃណី នៅ កម្ពុជា ដែល គ្រប់គ្រង ដោយ JICA របស់ ប្រទេស ជប៉ុន បាន នឹង កំពុង អនុវត្ត ទៅ លើ ដំណើរ ការ សកម្មភាព ផ្សព្វផ្សាយ បច្ចេកទេស ផលិត ស្រា ស ដើម្បី ទទួល បាន គុណភាព និង សុវត្ថិភាព ខ្ពស់ នៅ ខេត្ត តាកែវ ក្រោម កិច្ច សហ ប្រតិបត្តិ ការ អនុវត្ត ជា ដៃគូ រវាង សាកល វិទ្យាល័យ Nagoya នៃ ប្រទេស ជប៉ុន ជាមួយ នឹង សាកល វិទ្យាល័យ ភូមិន្ទ កសិកម្ម ចំការ ដូង នៃ ព្រះ រាជាណាចក្រ កម្ពុជា ដើម្បី លើក កម្ពស់ គុណភាព ស្រា ស យើង ខ្មែរ យើង ឡើង វិញ ហើយ បង្កើន នៅ តម្លៃ បន្ថែម ដល់ ផលិតផល របស់ យើង ក៏ ដូច ជា លើក កម្ពស់ សោភ័ណភាព អនាម័យ និង ងាយ ស្រួល ក្នុង ការ ចូល ទៅ ក្នុង ទីផ្សារ របស់ យើង ដែរ ហើយ សរុប មក គឺ ថា ដើម្បី សុវត្ថិភាព អ្នក ប្រើ ប្រាស់ ទាំង អស់ នៅ ប្រទេស កម្ពុជា របស់ យើង ក្រៅ ពី នេះ តាម រយៈ គម្រោង គឺ យើង មាន មន្ទីរ ពិសោធន៍ មួយ យើង បាន បង្កើត ឡើង នៅ ក្នុង សាកល វិទ្យាល័យ ភូមិន្ទ កសិកម្ម របស់ យើង គឺ ដើម្បី សិក្សា និង ពិនិត្យ មើល នៅ ជាតិ មេតានុល ដែល ធាតុ នេះ អាច ធ្វើ ឲ្យ មាន ការ ពុល ដូច្នេះ តាម រយៈ ទី ផ្សោត នេះ គឺ យើង អាច ពិសោធន៍ ហើយ ក៏ យើង អាច ឲ្យ សិស្ស សិក្សា ស្រាវ ជ្រាវ ទៅ លើ មុខ ម្ហូប អាហារ ផ្សេង ផ្សេង ទៀត ផង ដែរ It's very difficult to, you know, to see directly because methanol doesn't have any color. Ethanol also doesn't have any color. Even after mixing, we cannot detect the alcohol, you know, has methanol or not. That's why we are now going to develop the very, you know, key to analyze methanol, detect you know, methanol easily at the rural level. We have a method already, and then we are now going to develop that kit. And another one is not only making a kit. Wherever we purchase, you know, SRA SO from the farmers, alcohol makers, we check, we analyze, you know, alcohol, whether alcohol has methanol or not by using our system, you know, system, and also we send our sample to the governmental, you know, laboratory to analyze them. As a base condition,